ផ្កាទាំង5ប្រភេទដែលមានអត្ថន័យយ៉ាងជ្រាលជ្រៅបំផុតផ្កាគឺមានច្រើនប្រភេទពីពេញពិភពលោកដែលយើងតែងតែយកមកប្រើប្រាស់ក្នុងការប្រពៃពិធីផ្សេងៗឬយកមកធ្វើជាកាដូអនុស្សាវរីយ៍ជាដើមប៉ុន្តែអ្នកទាំងអស់គ្នាមិនទាន់ដឹងនោះទេថាផ្កាខ្លះវាមានអត្ថន័យជ្រាលជ្រៅប៉ុណ្ណាដូចជាផ្កាទាំង5ប្រភេទខាងក្រោមអ៊ីចឹងទី1ផ្កាដេស៊ី កាដេស៊ីដែលមានដើមពណ៌សនិងមានក្លិនក្រអូបទាំងនេះដុះនៅរៀងរាល់នីតិខៈរដូវហើយបន្តរីករហូតដល់រដូវស្លឹកឈើជ្រុះវាតំណាងឲ្យភាពគ្មានទោសពៃនិងក្តីសង្ឃឹមដែលធ្វើឲ្យពួកគេក្លាយជាជំរើសដ៏ល្អឥតខ្ចោះសម្រាប់ការផ្តល់ជាអំណោយដល់នរណាម្នាក់ឬជាការលើកទឹកចិត្តចំពោះមនុស្សសំខាន់ៗជាដើមទី2ផ្កាកុលាបក្រហម ផ្កាកុលាបក្រហមយើងតែងតែឃើញវត្តមានជានិច្ចដែលភាគច្រើននៅក្នុងឱកាសពិសេសពិសេសសម្រាប់មនុស្សជាទីស្រឡាញ់ផ្កាកុលាបក្រហមគឺតំណាងឲ្យសេចក្តីស្រឡាញ់ហើយបានធ្វើឲ្យវាក្លាយជាវត្ថុអនុស្សាវរីយ៍ដ៏រ៉ូមែនទិកជាពិសេសដោយសារតែវាពិតជាមានភាពស្រស់ស្អាតនិងអមដោយអត្ថន័យដ៏ជ្រាលជ្រៅទៀតផងនោះផ្កាកុលាបក្រហមគឺជាជម្រើសដ៏ល្អបំផុតសម្រាប់មនុស្សពិសេសរបស់អ្នក ទី3ផ្កាលីលីផ្កាលីលីពិតជានិមិត្តរូបស្អាតនិងក្លិនក្រអូបស្រាយដោយថែមទាំងមានអត្ថន័យដ៏ជ្រាលជ្រៅនិងជានិមិត្តរូបសម្រាប់ការរៀបអាពាហ៍ពិពាហ៍ទៀតផងផ្កាលីលីតំណាងឲ្យភាពស្មោះត្រង់និងបរិសុទ្ធហើយវាក៏ជានិមិត្តរូបដ៏មានអត្ថន័យផងដែរមិនត្រឹមតែប៉ុណ្ណោះវាក៏ត្រូវបានគេឃើញថាតែងតែមានវត្តមាននៅក្នុងកម្មវិធីមង្គលផ្សេងៗផងដែរផ្កាឈូក ផ្កាឈូកគឺពោពេញទៅដោយអត្ថន័យដ៏មានន័យនិងជ្រាលជ្រៅបំផុតវាតំណាងឲ្យភាពស្មោះត្រង់ការគោរពនិងភាពជ្រះថ្លាក្នុងចិត្តយ៉ាងណាមិញផ្កាឈូកគឺត្រូវបានគេតែងតែយកទៅគោរពបូជានិងធ្វើជាការលម្អនានាដែលវាពិតជាមានសម្រស់ស្រស់ស្អាតនិងជាការគោរពបូជាដ៏បរិសុទ្ធទី5ផ្កាអ័រគីដេ ផ្កាអ័រគីដេនេះគឺតំណាងឲ្យសេចក្តីស្រឡាញ់ភាពស្រស់ស្អាតភាពប្រណិតនិងកម្លាំងវាតែងតែឃើញមានវត្តមានភាគច្រើននៅក្នុងបន្ទប់ទទួលភ្ញៀវការិយាល័យនៅក្នុងបន្ទប់គេងជាដើមព្រោះវាមើលទៅមានភាពស្រស់ស្អាតនិងជាផ្កាដែលមានក្លិនក្រអូបប្រហើរថែមទៀតផង